ព្រះភិក្ខុឋានវិជ្ជធម្មោខិនរាវិតព្រះគ្រូចៅអធិការវត្តបរិយសួស្ដីខេត្តស្ទឹងត្រែងអមដំណើរដោយឯកឧត្តមប៉ែនសូតឯកឧត្តមខួនសវណ្ណយុវជនខិនពន្លកបាននិមន្តអញ្ជើញយកបច្ច័យថវិកាចំនួន3លានដប់ម៉ឺនរៀលជូនកាកបាទក្រហមកម្ពុជាដល់8ឧសភា2022ខួបលើកទី159នៃកាកបាទក្រហមកម្ពុជា លោកជំទាវហ៊ូតច័ន្ទបូរានាយកានាយកដ្ឋានតំណាងបានទទួលជួបសំណេះសំណាលនិងទទួលបច្ច័យថវិកាពីព្រះភិក្ខុឋានវិជ្ជធម្មោខិនរាវិតព្រះចៅអធិការវត្តបរិយសេរីសួស្ដីធម្មយុត្តបានដឹកនាំប្រតិភូចំនួន3រូបជូនកាកបាទក្រហមកម្ពុជានៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាព្រះភិក្ខុឋានវិជ្ជធម្មោខិនរាវិតព្រះចៅអធិការវត្តបរិយសេរីសួស្ដីធម្មយុត្ត នៅភូមិជួមធំឃុំកោះស្នែងស្រុកបរិយអូស្វាយសានជ័យខេត្តស្ទឹងត្រែងបច្ច័យចំនួន1លានរៀលអាយដំប៉ែនសូតទីប្រឹក្សាអគ្គលេខាធិការដ្ឋានព្រឹទ្ធសភានិងទីប្រឹក្សាសម្ដេចព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីកតិឧទ្ទេសៈបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាថវិកាចំនួន80ម៉ឺនរៀលអាយដំខួនសវណ្ណអនុប្រធានទី 2 ក្រុមការងារគណៈបកប្រជាជនកម្ពុជាចោះជួយឃុំឈូកស្រុកប្រាសាទសំបូរខេត្តកំពង់ធំថវិកាចំនួន80ម៉ឺនរៀលយុវជនខិនពន្លកនៅភូមិជួមធំឃុំកោះស្នែងស្រុកបរិយអូស្វាយសានជ័យខេត្តស្ទឹងត្រែងថវិកា50ម៉ឺនរៀល ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools